ពេទ្យផ្ដល់នូវសុខភាពល្អជាមួយអ៊ីចុងមានតែ OIG បំរុងម្លងហេតុស្អីយ៉ាងម៉េចមើលលឿនខ្ញុំសួរទេនាំគ្នាអូមលីទៅណាអគឺបងពិមានទៅផ្សារនឹងណាមិនឈុនទៅផ្សារហើយបើសិនជាទៅផ្សារអូមលីទៅទៅអីគឺប្រមោកអាចាស់ចាស់មួយចំនួនយកទៅធ្វើទៀននឹងណាមិនឈុនស្មានតែខ្ញុំមិនដឹងថាអ្នកតាពីកំពុងតែមានកម្រងអីនោះអោះប្រច័នជាមួយនឹងខ្ញុំមែនទេបានជាបបោសិដ្ឋារត់ត្រឡប់ទៅផ្ទះវិញបើសិនជាប្រច័នជាមួយនឹងខ្ញុំមិនក៏មិននិយាយប្រាប់ខ្ញុំតាមត្រង់ទៅហើយខ្ញុំក៏ចង់ដឹងដែរថានាងចង់បានយ៉ាងម៉េចលោកឈុនល្មមដល់ពេលវេលាហើយដែលយើងត្រូវបែកគ្នារឿងគ្រួសាររបស់ខ្ញុំនិងលោកឈុនចាំខ្ញុំសងលោកឈុននៅពេលក្រោយតើបានទេនៅពេលនេះគឺខ្ញុំចង់ទុកពេលវេលាឲ្យកូននៅក្នុងផ្ទះរបស់ខ្ញុំគឺមានភាពស្ងប់ស្ងាត់ចំណែកដីភូមិនិងផ្ទះនៅខេត្តដែលម៉ាក់ខ្ញុំកំពុងរស់នៅខ្ញុំក៏លែងចង់បានទៀតដែរខ្ញុំនឹងត្រឡប់ទៅស្រុកវិញហើយនឹងនាំម៉ាក់របស់ខ្ញុំទៅរស់នៅកន្លែងផ្សេងអូស្មានតែខ្ញុំមិនដឹងពីកម្រោររបស់នាងខ្ញុំស្មានតែប្រុសម្នាក់នោះគេនិយាយលេងតាពិតមានអីធ្វើមែនតាអញ្ចឹងហើយបានជាខ្ញុំដាល់គេម្ដាយកុំភ្លេចថានាងគឺជាមនុស្សរបស់ខ្ញុំបើសិនជាខ្ញុំមិនដោះលែងនាងទេនោះមានអ្នកណាមករំដោះនាងចេញពីខ្ញុំបានទេសិដ្ឋាយកវលីឡើងទៅលើវិញតើហើយបើសិនជាចង់រួមគ្នារត់ចេញពីផ្ទះនេះទេនោះយើងនឹងមានរឿងធំជាមួយនឹងគ្នាជាមិនខានទេជួយខ្ញុំផងទៅណាឡងប៉ុន្មានថ្ងៃនេះខុនសេរបស់ខ្ញុំគេមិនព្រមញ៉ាំអីទាំងអស់គេពូនយប់នៅតែក្នុងបន្ទប់គេពិតជាខូចចិត្តខ្លាំងណាស់ព្រោះតែក្មួយឈុននេះទៅបណ្ដាស្រីនៅឯសមុទ្រមួយរយៈនេះកូនឈុនគេបានប្រាប់ខ្ញុំថាគេសុំពេលទៅលំហែក៏ព្រោះតែពេលនេះគេទៅតើកើពីឈើដូច្នេះហើយទើបជាខ្ញុំនេះមិនសូវជាបានជួបមុខគេនោះទេកូននីតារបស់ខ្ញុំគេនិយាយប្រាប់ខ្ញុំថាក្មួយឈុនណាគេដែលໃສໃສນາໃສຍັງກໍນີ້ມັນຖາມໄດ້ຕານີ້ເກີດຕຶດຕື່ນຄືຢູ່ຊ່ວຍສົງສາຈາສໄວ້ນີ້ຫນູຊື່ອາລິຊານາລູກເຮ້ຍນີ້ເລື່ອງກົ້ນຊົນນະວີຖືໃຫ້ຂ້ອຍຊື່ກະບາຄ້າງນາອາສາຍເລື່ອງມື້ມັນຕ້ອງຈັບພ້ອງອະລືນີ້ມາເລິດຊື່ອາລິຊາໃນນາໃດຕິດຕໍ່ໃຫ້ເອແມງຊ່ວຍປາບຄົມມຸນນິຕາພ້ອງຕື່ຖ້າឲ្យລູກແດຖ້ອຍຕື່ກໍມາສາໄລອາຊົນຖືອີ່ເພາະຖ້າເປນີ້ມີແຕ່ຈັບປະຄອງກົ້ນເກີດຮົດຕະດອມມີປະຕິປູຕິດພ້ອງນາលោកលោកនិយាយថាម៉េចក្មួយឈុនណាគេចាប់បង្ខំតាណាគេរហូតដល់មានផ្ទៃពោះលោកប្រាប់មកមើលអ្នកណាគេគឺកូនពិមានហ្នឹងណាពេលនេះកូនពិមានគេមានផ្ទៃពោះប្រហែលជាជាង4ខែទៅហើយហើយបើសិនជាខាងស្រីគេប្រដឹងអាឈុនមានត្រូវជាប់ទោសណាឥឡូវចេះទៅចុះណាលុយដែលអ្នកខ្ចីខ្ញុំខ្ញុំមិនយកមកវិញទេហើយបើសិនជាអ្នកចង់សងអ្នកបកគោឲ្យក្មួយនីតាទៅដើម្បីឲ្យក្មេងៗនេះវាបានចប់រឿងចប់រ៉ាប៉ុណ្ណឹងចុះណាជម្រាបលាថាម៉េចក្មួយឈុនគេកំពុងតែមានកូនជាមួយនឹងនាងភីមានឈ្មោះនេះខ្ញុំដូចជាធ្លាប់ឮកូននីតាប្រាប់ខ្ញុំពីលើកមុនមិនបានទេកូននីតាកូននីតាបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនគុណភាពខ្ពស់ពីកាណាដាក
con đi ta, con đi ta, con đi ta bọc phê mẹ con đi ta, mẹ mì rừng sẵn khăn trong bọc con, cứ khủy chôn á. Nita, Nita bắt phê con, mẹ mì rừng sẵn khăn trong bọc con nha Nita. Nita bắt phê mẹ con. Chào mẹ. Nita. Con Nita, con miên con ở đây mà nè. Thôi phì miên tới con. Cứ con ta mà. Hay cho mắng, xua bị niêng năng thử ấy ta. Một nè, mặn. Bạn khó này dây cho một lục hôn. Bị rừng hồi chân. Hai lục hôn, con này dây bạo mạ tha. Bị niêng hồi chân, kê cầm bông tại miên con. Chúng mỗi nâng niêng phì miên mà đã đâu hai con. Mình bắt, khi nhau mình chưa. Bọn chôn nó mà. Con sợ ốc mà đứa xem nhẹ nó khăn nha. Cứ sợ ốc ở đó hốt đo thân ạ. À. Chắc tục niên năng cứ chịt để xây tiền năm ạ. À. Mà con mà đăng đại con. Bần tay môn đi ạ. Lục hôn nó có ban này dịp ra mạng chân. Ui. Ba sân chưa bọn chôn. Con bất chỉ miên con chỉ mới nâng niên năng lên. Hết ấy có không sai mà đăng. Nơ miên tiện là con. Một nhiệm lục phong ban ở dưới tha. Lời để mạng xây quạt đằng ổn. Cứ quạt á, mình dục vì mạng vinh tê. Bảo mạng trong xong. Cứ quạt bảo mạng tha. Ai bảo cô lươi nhiệm tỏ ai con vinh. Đam bây mình chọc rương. Con chỉ mùi khôi chôn á. Mạng. Nên mạng khơi hay nở. Cái nhóm cần ấy chạy khó. Nơi sọc sọc ná. Ba đã bỏ bỏng chôn nè. Còn vô lôi mà ai mạng chơi. Cứ đầm bay ấy. Đầm bay mình chọc rương câu được bỏ qua chỉ mới này khi nhóm nâng nam á. Khi nhóm mình chọc trăm tay bằng nâng tên nam á. Pro tay bỏng chôn nhỉ. Quạt bóp chết được bỏ khi nhóm rồi hốt mau. Khi nhóm đừng tam bỏng plan bỏng chôn. Đòi tìm mình chọc mạ trăm tay bớt á. Ông cháu nó ông xong bó. Nè này nè. Ông cháu nó ông xong bó của người ta. Nè phải biết. Chắc cái mau. Chắc cái mau thì nghe này nè. Mà người ta. Chắc cái mau. Nè. Nói chuyện của người ta. Ôi. Niềm ác. Ê. Không ơi người ta. Ê. Không ơi người ta. Nè. Ông. Không ơi người ta. Hãy cho mình đặt xe máy nhanh. Cái nhóm mình đặt xe máy tê. Thả bu. Vì sầm ngắm lẹ bước nơi tê này sao. Ông sai. Ông sai chắc rạp cho em mau. Thả ta là bóng chôn đi. Bất chỉ biết tốt chỉ mới đừng nêm nè nêm bên đây được cả. Không ơi nhỉ ta. Không ơi ta mới lưng đi bị ná mau. Ông sai bắt tha sẵn lãnh khí nhóm này. Chẳng ai khí nhóm. Cứ ai thì chơi con bởi xa này cái mục đen này. Hãy đây. Hãy đây cả năng đến hai mặt bắt khí nhóm. Không ơi nhỉ ta. Nếu không ơi chạy đang hướng đi bị ná mau. Cứ ba bóng chân. Ba bóng chân. Chỉ nè bắt mạ rồi bỏ khí nhóm. Cảm ơn mình sẵn lãnh đi. Chỉ nhẹ giọt lưỡng nhẹ, tự bắt mặt ai cơ mũi. Bà cứ trong miếng tê bùa cho mũi lục chốn. Nhẹ nên người ta bà cọp chật đâm ấy. Tha lục chốn. Chưa rơi rơi do nhẹ nên người ta. Rư có chưa rơi rơi do cái chống. Niêng đã hiền liền mộng. Má thì dễ chỉ mũi dân thế này. Sống án bài phiền ta. Tâm ba chỉ niêng mặt khát dương. Bồng chân. Bé cái bồng chân này nè. Khi ông trong năm nè. Thà con. Cách chân bị đặt thấu mặt đời tiên đi.
ំយ៉ាងម៉េចនៅពេលដែលខ្លួនមានកូនជាមួយនឹងអ្នកបម្រើខ្លួនឯងហើយក៏ជាសត្រូវរបស់គ្រួសារទៀតនោះមកលោឡាអីទៀតហើយបងឈុនតើបងជាមនុស្សប្រុសប្រភេទណាដែរទៅដែលចាប់មួនយកមកចងជើងទុកសម្រាប់បម្រើតណ្ហាផ្ទាល់ខ្លួននោះចង់និយាយពីស្អីគេខ្ញុំមិននឹកស្មានថាទីបំផុតបងរើសសម្រាមក្បែរខ្លួនយកមកធ្វើជាបងឈុនឆាប់និយាយប្រាប់ខ្ញុំមកថាបងព្រមទទួលយកស្រីម្នាក់នេះធ្វើជាប្រពន្ធហើយមែនទេតើបានជាបងព្រមទទួលស្គាល់ទៅរួចនៅក្នុងផ្ទៃនេះអ្នកណាយករឿងស្អីទៅប្រាប់នីតាទៅគឺលោកប្រុសណាក្មួយឈុនគាត់បានទូរស័ព្ទទៅប្រាប់ម៉ាក់ក្មួយនីតាពីរឿងដែលក្មួយឈុននេះមានកូនជាមួយនឹងនាងពិមានចុះបើអញ្ចឹងបើអញ្ចឹងឲ្យវាចាំមិនដែរទៅក៏ព្រោះតែបងឈុនមានរឿងបែបនេះមែនទេទៅបានជាបងចង់បណ្ដឹងខ្ញុំឲ្យចេញពីជីវិតរបស់បងថាអញ្ចឹងក៏វាត្រូវម្យ៉ាងហើយខ្ញុំមិនព្រមខ្ញុំមិនព្រមខ្ញុំមិនសុខចិត្តទេខ្ញុំគ្មានកំហុសជាមួយនឹងបងឈុនទេខ្ញុំជាអ្នកចង់រស់នៅក្នុងសារនេះមុនគេចាំមើលចុះខ្ញុំនឹងរើអីវ៉ាន់មកនៅទីនេះវិញព្រោះខ្ញុំបានចំណាយពេលវេលាច្រើនណាស់សម្រាប់បងឈុនណែក្មួយនីតាណែប៉ុណ្ណឹងបានហើយណាយើងឆាប់ត្រឡប់ទៅវិញទៅព្រោះថាពេលនេះទោះបីជាយើងនាំគ្នានិយាយស្អីក៏ក្មួយឈុនលែងស្ដាប់បានហើយណាអត់ទេណាអ៊ំខ្ញុំចង់បែរវាអត់ទេត្រឡប់ទៅវិញជាមួយអ៊ំមកមកខ្ញុំថាឲ្យមកជាមួយអ៊ំមកមកចេញមកចេញមកបេះដូងបងអើយពេលនេះស្គួនអូនឯងទីសម្រាប់អនាគតដ៏ប្រសើរសិនសដាយជាថ្នាំដុសថ្មីដែលជួយកាត់បន្ថយការស្រីវថ្មីយ៉ាងមានប្រសិទ្ធភាពគូជុលជាមួយគុណប្រយោជន៍3យ៉ាងជួយបង្កើនថាមពលនិងពង្រឹងស្មារតីឲ្យអ្នកតស៊ូបានកាន់តែយូរកម្មវិធីពិសេសឈ្នះ 100% ពីព្រេងឆា Simply ឈ្នះរាប់សែនរង្វាន់គ្រាន់តែទិញព្រេងឆា Simply ពីបណ្ដាផ្សារនានា Panadol Extra មានអានុភាពបន្ធូរការឈឺចាំដល់ទៅ 37% ខ្លាំងជាងប៉ារ៉ាសេតាមុលធម្មតា Pol Crispen ភេសជ្ជៈផ្ដល់អ៊ីចុងនិងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេនៅប្រទេសជប៉ុន Pol Crispen ផ្ដល់នូវសុខភាពល្អជាមួយអ៊ីចុងមានតែអូអ៊ីជីចង់ទៅណាខ្ញុំនៅមិនទាន់បាននិយាយជាមួយនឹងនាងនៅឡើយទេមុននេះខ្ញុំត្រូវបាននារីនីតាតែកំភ្លៀខ្ញុំមិនដៃទេតើលោកនឹងមានរឿងអីមកនិយាយជាមួយខ្ញុំទៀតទៅបើគេតែកំភ្លៀនេះមិនក៏មិនតបដៃជាមួយនឹងគេទៅឲ្យខ្ញុំតបដៃឯងក្រែងនារីនីតាជាសង្សាររបស់លោកឯងហើយនៅមានមនុស្សស្រីប្រមាណអ្នកទៀតដែលគេតាមមកតែកំភ្លៀដល់ទីនេះនៅពេលដែលគេដឹងថាខ្ញុំមានកូនជាមួយនឹងលោកនោះព្រោះតែជឿខ្លាំងមែនទេទើបបានជានិយាយពាក្យនេះចេញមកនេះហើយជាអ្វីដែលខ្ញុំចង់បានពីនាងព្រោះពេលដែលម៉ាក់ខ្ញុំយំគឺមានតែខ្ញុំទេដែលដឹងឈឺចាប់អីប៉ុណ្ណឹងវានឹងមានច្រើនជាងនឹងតទៅទៀតបើអញ្ចឹងលោកសម្រាប់ខ្ញុំតែម្ដងទៅដើម្បីឲ្យរឿងរ៉ាវនឹងគំនុំក្នុងចិត្តរបស់លោកវាឆាប់ចប់ខ្ញុំមិនស្គួតដែលមិនដោយខ្លួនឲ្យខ្លាចទៅជាគិតកោនទេអ
ឲ្យលឿនមកមកឲ្យលឿនណាមកណែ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 អង្គុយតែនឹងសិនណាអង្គុយតែនេះប៉ិតមែនតែអ៊ំកាន់ជើងឯងក៏ប៉ុន្តែឯងទៅផ្ទះកំភ្លៀងគេអញ្ចឹងគឺវាខុសហើយណានេះមានដឹងដែរអត់ថាក្មួយឈុននោះគេធ្វើអ្វីខ្លះសម្រាប់នាងម្នាក់នោះរហូតដល់ថ្នាក់រើអីវ៉ាន់ទៅនៅផ្ទះក្រោយជាមួយគេតែហើយតើដឹងដែរអត់ខ្ញុំស្ដាយណាស់អ៊ំបើសិនជាខ្ញុំបានដឹងរឿងនេះមុននេះបន្តិចខ្ញុំប្រកាសជីកំចាត់កូននោះចោលជាមិនខានទេដើម្បីកុំឲ្យវាមកពាក់ព័ន្ធជាមួយនឹងមួយជនរបស់ខ្ញុំខ្ញុំមិននឹកស្មានទេថាបងជនហេឡេត្របាក់ត្បូងមួយដុំនោះអំចាំតែមើលទៅបើខ្ញុំយកបងជនមិនបានទេអ្នកណាក៏យកមិនបានដែរបងភីមានបងឈុនគាត់ឲ្យបងទៅជួបបងប្រាប់ហើយតាថាបងមិនតកេងនៅក្នុងបន្ទប់របស់លោកឈុនទេទៅជួបគាត់បន្តិចទៅណាបងព្រោះបងក៏ដឹងហើយថាបងឈុនគាត់មានអត្តចរិតបែបណានោះបងប្រាប់ហើយតាថាបងមិនតកេងនៅក្នុងបន្ទប់ជាមួយនឹងលោកឈុនទេដល់ហើយមិនដឹងថាបងឈុនគាត់គិតយ៉ាងម៉េចជាមួយនឹងបងភិមានទេណោះបើថាស្អប់ក៏មិនមែនតែបើស្រឡាញ់ហេតុអីក៏បងឈុនគាត់ធ្វើចរិតបែបនេះណោះខ្ញុំមានការអីទៀតហើយតាំងពីមកពីសមុទ្រយើងនៅមិនទាន់បាននិយាយគ្នានៅឡើយទេនេះមានអារម្មណ៍បែបណាដែរជាមួយនឹងលីសាអ្នកនាងលីសាគឺជាមនុស្សដែលមានចិត្តធន់រីឯសម្រស់ក៏មានសម្រស់ស្រស់ស្អាតហើយខ្ញុំជាមួយនឹងអ្នកនាងលីសាក៏មានកើតអីដែរហើយចូលបើសិនជាខ្ញុំយកលីសាធ្វើជាប្រពន្ធចុងរបស់ខ្ញុំតើល្អដែរទេប្រពន្ធចុងចុះប្រពន្ធដើមរបស់លោកឈុនណែណាទៅចំណាយឯនីតាខ្ញុំយកធ្វើជាប្រពន្ធទី3តើល្អទេលោកឈុនលោកឈុនអត់អាចធ្វើបែបនេះបានទេវាខុសនឹងច្បាប់ណាខ្ញុំដឹងតាតែធ្វើម៉េចបើសិនជាខ្ញុំជាមនុស្សប្រុសដែលមានមនុស្សស្រីស្រឡាញ់ច្រើនអូមែនហើយនេះបើសិនជានាងមានប្តីតើនាងអនុញ្ញាតឲ្យប្តីរបស់នាងមានអ្នកខាងក្រៅឬអត់សំណួរបែបនេះបើសិនជាលោកឈុនយកទៅសួរមនុស្សស្រីទូទៅគឺប្រកាសជាមិនព្រមទេអ្នកណាដែលអាចតាហាមខត់ចិត្តមនុស្សប្រុសបាននោះជាពិសេស
គឺមនុស្សប្រុសដែលមានចិត្តសាវ៉ាដូចជាលោកឈុននោះនេះខ្ញុំសួរនាងហេតុអីក៏ដៀលខ្ញុំទៅវិញខ្ញុំនិយាយតាមត្រង់ណាលោកឈុនបើសិនជាខ្ញុំជាអ្នកនាងលីសាឬក៏ជាអ្នកនាងនីតាគឺខ្ញុំមិនព្រមស្លាញ់លោកឈុនទេហើយខ្ញុំសង្ឃឹមថានៅពេលដែលខ្ញុំមានប្តីប្តីរបស់ខ្ញុំម្នាក់នោះគេនឹងល្អជាងលោកឈុនហេតុអីក៏ហ៊ាននិយាយពីនេះនៅចំពោះមុខខ្ញុំបានទេលោកឈុនខ្ញុំអស់កម្លាំងខ្ញុំចង់ទៅសម្រាកឈប់សិនបើអញ្ចឹងមួយជិតនេះនាងមិនអាចបានប្តីល្អជាងខ្ញុំទេខ្ញុំមិនគិតថាខ្ញុំឈុំទេខ្ញុំខ្ញុំហេតុអីទៅខ្ញុំពិតជាខ្ពើមលោកឈុនពិតមែនមនុស្សស្រីបែបនេះដែលខ្ញុំចង់ឈ្នះGatsby. នេះបងស្រីរបស់ឯងគេមិនកំភ្ញាក់ទេមុននេះបងវិមានគាត់ប្រាប់ថាគាត់មិនសូវស្រួលខ្លួនគាត់សុំសម្រាកហេតុអីទៅនេះគេឈឺអីខ្ញុំមិនហ៊ាននិយាយនោះទេព្រោះអីបងឈុនកំពុងតែពិសាបាយមិនអីទេចាំនិយាយមកកាលពីយប់មិញនេះបងវិមានគាត់គួតចង្អោខ្លាំងណាស់ខ្ញុំទីក៏ខ្ជិលឲ្យគាត់ដែរតែគាត់មិនព្រមបើអញ្ចឹងមិនអីទេឆាប់ឡើងទៅដាស់គេរៀបចំខ្លួនទៅចាំបងជួយគេទៅពេទ្យចាបងពួកយើងមកចាប់គ្នាហើយនីតាក៏ដឹងដែរថាខ្ញុំកំពុងតែមានកូនជាមួយនឹងភីមានគឺខ្ញុំទូរស័ព្ទទៅលាបងឈុនជាលើកចុងក្រោយនេះកំពុងតែលេងល្បិចអីជាមួយនឹងខ្ញុំទៀតហើយបងឈុនខ្ញុំគិតច្បាស់ហើយនៅក្នុងមួយជីវិតខ្ញុំនេះមនុស្សដែលខ្ញុំស្រឡាញ់ពេលនេះគេបោះបង់ខ្ញុំចោលហើយបើអញ្ចឹងមែននោះតើខ្ញុំរស់នៅធ្វើអីទៀតទៅពេលនេះខ្ញុំកំពុងតែឈរនៅលើអគារខ្ពស់មួយហើយនៅពេលបន្តិចទៀតនេះបងឈុននឹងបានឃើញគេបង្ហោះរូបភាពរបស់ខ្ញុំនៅលើបណ្ដាញសង្គម Facebook ប៉ុណ្ណឹងសិនចុះនេះគឺគិតឈួតអីចេះបងឈុននេះបងនៅបារម្ភពីខ្ញុំដែរតាបងឈុនពេលនេះនីតានៅណា
នីតាអង្គុយនេះតាលេងនីតាលេងតានីតាចង់ធ្វើនេះនីតានីតាចង់ធ្វើនេះនីតាមកនីតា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 បងឈឹមបងឈឹមបងឈឹមទៅណាបងហើយចេះបងឈឹមមកជួយបងភិមានផងបងភិមានមកជួយបងសិក្សាវងអត់ស្រួលក្នុងខ្លួនសោះបងឈឹមបងភិមានបងមកជួយសិក្សាវងអត់ស្រួលខ្លួនទេបងឆោតកាសោះបងឈឹមបងភិមានសិក្សាបងបងបងត្រកបែនឯងបងប្របាក់ទ្រាំមែនទេមកនេះបងទីស្អីបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរពីសាវើបង្កើនធម្មពលជំនួយការចងចាំបន្សាបភាពស្រវឹងបានសម្រាប់ហើយនេះកំពុងតែគិតឈួតអីទៅចង់សម្លាប់ខ្លួនដើម្បីតម្លាក់មហោឲ្យខ្ញុំទេបងឈុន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 មុននេះខ្ញុំបានជួបបងឈុនតើខ្ញុំនៅទីកន្លែងណាដែរទៅនៅក្នុងទីពេទ្យកុំបារម្ភអីណាគ្រូពេទ្យប្រាប់ថាអូនលែងអីហើយទេបងផែនខ្ញុំរំខានបងតោះតាបានអត់មានរំខានអីទេណាចាត់ទុកថានេះជាភារកិច្ចរបស់បងទៅចោះចាំពេលដែលសរុបនេះអស់ចាំបងជូនអូនត្រឡប់ទៅផ្ទះវិញស៊ីថានជួយមើលពីមានផងខ្ញុំទៅបង្ហាញការងាររបស់ខ្ញុំបន្តិចប្រហែលជា1ម៉ោងទៀតទើបខ្ញុំត្រឡប់មកវិញចាបងបងផាន់ជប់សិនក្រៃបងផាន់ប្រាប់ខ្ញុំថាបងផាន់មានតែមនុស្សវិញទៀតឯងតោះមានឱកាសល្អបងជួយរំដោះខ្ញុំចេញពីលោកឈុនផងទៅណាពីមានគិតអញ្ចឹងហ៎ខ្ញុំសូមរំខានបងជួយជូនសិថាទៅរើអីបានពីផ្ទះមកហើយខ្ញុំនឹងរត់គេចខ្លួនតាមដែលខ្ញុំអាចធ្វើទៅបានបងអញ្ចឹងក៏ល្អម្យ៉ាងណាដើម្បីពិសោធន៍ចិត្តលោកឈុនថាគេមានក្តីបារម្ភយ៉ាងណាចំពោះពីមានThank you.
សីតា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 ភីមានយ៉ាងម៉េចទៅហើយសីតាសីតាសីតាអ្នកលឹកខ្ញុំហៅទេសីតាអ៊ំក្មួយឈុនក្មួយឈុនមកដល់ហើយអីអ៊ំឮក្មេងៗគេនិយាយប្រាប់អ៊ំថានាងសីតានេះបានរើអីវ៉ាន់ចេញអស់ពីផ្ទះនេះនឹងអញ្ចឹងអ៊ំក៏ឡើងទៅដល់លើមកដល់លើមើលឃើញថានាងសីតានឹងបានរើអីវ៉ាន់ចេញពីផ្ទះនេះអស់ហើយណាអ៊ំនេះអ៊ំយករឿងស្អីមកនិយាយជាមួយអ្នកខ្ញុំក្មួយឈុននេះគេមិនទទួលទូរស័ព្ទតើមែននេះគេដាក់មកជាមួយគ្នាបានល្អណាស់នេះសុំបីតែម្ដាយរបស់គេក៏បិទទូរ